បាទពុកម៉ែបងប្អូនដែលនិយមនឹងតាមដានស្ដាប់បច្ចុប្បន្ននឹងផ្សេងៗតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាស្ងាត់ស្ងាត់បាទលោកហ៊ុនជាបានមកដល់ផ្ទះបាទម្ចាស់កងោកបាទបាននៅកំពូលឆ្នាំងរួចប្រាប់រឿងមួយថាប្អូនប្រុសគឺជាមនុស្សបាទដែលមានជំនាញបាទប៉ុន្មានបាទថ្ងៃចុងក្រោយនេះខែកុម្ភៈបាទឆ្នាំ2023មហាជនមិនតិញអនុទេបានចាប់អារម្មណ៍យ៉ាងខ្លាំងបាទលើបរោះម្នាក់ឈ្មោះបាយឹមសំអឿនរបស់មនុស្សភូមិសន្លងឃុំត្រពាំងច័ន្ទស្រុកបួយរបោខេត្តបាទកំពង់ឆ្នាំងហើយក៏ត្រូវជាម្ចាស់កងោកចំនួន6ក្បាលសុទ្ធតែស្អាតស្អាតបាទផងដែរមិនយូរប៉ុន្មានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះទៅចាប់សត្វកងោកនៅផ្ទះប្រជាពលរដ្ឋបាទរូបនេះទទួលបានដំណឹងនេះហើយធ្វើឲ្យសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនជាតិកម្ពុជាលែងនៅសុខបាទក៏បានចេញបាទបញ្ជាភ្លាមៗនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ឲ្យយកសត្វកងោកនេះជូនម្ចាស់គេវិញបាទដល់ផ្ទះបាននៅថ្ងៃនេះតែម្ដងសម្ដេចតេជោមានប្រសាសន៍ថាខ្ញុំសូមចេញបាទបញ្ជាបាទបន្ទាន់សូមឲ្យអ្នកទទួលខុសត្រូវដែលយកសត្វកងោកចេញពីផ្ទះគេរបស់ក្រុមគ្រួសារនិងបាទចិញ្ចឹមបាទសត្វនេះបាននៅទៅជូនបាទដល់ម្ចាស់ផ្ទះតែម្ដងខ្ញុំបាទមិនយល់ស្របនឹងទង្វើបាទបែបនេះទេហើយគួរតែលើកទឹកចិត្តបាទឲ្យប្រជាជនបាទចិញ្ចឹមសត្វដែលចិត្តផុតពូជប្រសើរជាងទៅចាប់បាទសត្វដែលប្រជាជនខំចិញ្ចឹមបាទយកបាទមកទុកនៅទីកន្លែងមួយតែមិនយូរប៉ុន្មានសត្វនេះបាទនឹងបាត់បង់បាទប្រសិនបាទខ្វះការថែទាំខ្វះការយកចិត្តទុកដាក់បាទមកដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2023សត្វកងោកត្រូវបានប្រគល់ជូននាំម្ចាស់គេវិញអរពីម្ចាស់កងោកពូលពីអរគុណដល់សម្ដេចតេជោនិងបាទប្រជាជនកម្ពុជាដែលជួយកម្លាំងចិត្តនិងផ្ញើសារគាំទ្រដល់រូបលោកនៅក្នុងការចិញ្ចឹមសត្វកងោកនេះមិនទាន់អស់ទេបាទមកដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2023គេឃើញលោកហ៊ុនជីមនៅទៅដល់ផ្ទះម្ចាស់កងោកនេះបានរួចបាទរឿងឲ្យដឹងថាខ្ញុំបាទសូមអរគុណដល់សម្ដេចតេជោហ៊ុនសែននិងបងប្អូនជនរួមជាតិដែលបានជួយសម្រួលនឹងការគាំទ្រការបាទចិញ្ចឹមនិងអភិរក្សសត្វនៅក្នុងស្រុកនិងសត្វបាននាំដើម្បីកម្ពុជាបាទទី1ខែ3ឆ្នាំ2023បាទម៉ោងដល់11ខ្ញុំបានមកមើលផ្ទាល់បាទបងប្អូនប្រុសយឹមសំអឿននិងម្ដាយឈ្មោះបាទសំហៀបបាទអាយុ78ឆ្នាំជាម្ចាស់កងោកនៅខេត្តកំពង់ឆ្នាំងហើយតាមការស្ដាប់បាទប្អូនប្រុសបាទនិយាយអំពីការចិញ្ចឹមនិងបង្កើតពូជសត្វកងោកនិងបង្កើតពូជផ្កានិងបាទដំណាំផ្សេងៗទៀតខ្ញុំដឹងថាបងប្អូនប្រុសគឺជាមនុស្សដែលមានជំនាញច្បាស់លាស់ល្អណាស់ដែលប្រតិជាតិនិងប្រជាជនលើពិភពលោកត្រូវការតែត្រូវសិក្សាស្វែងយល់បារៀនបន្ថែមទៀតបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តាឡាញនិង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា